ចង់បាន NX 200T ឆ្នាំ2015តម្លៃធូរធូរមកមើលមួយគ្រឿងនេះមកដឹងតែមិនខកបំណងទេណាបងប្អូនមកមើលមួយខ្ញុំទាំងអស់គ្នាមកបងប្អូនមួយគ្រឿងនេះទើបតែចាប់ផ្លាកលេខបានខ្ទង់តែ2ខែទេបងប្អូនមកមើលផ្លាកលេខគេនេះបាទផ្លាកលេខគេ 2CF អញ្ចឹងទើបតែចាប់បានខ្ទង់2ខែទេអញ្ចឹងបងប្អូនយើងដែលរកមើលប្រភេទឡានថ្មីថ្មីឡានដែលម្ចាស់ទី1គាត់ទើបតែជិះណាបងប្អូនមកមើលមួយគ្រឿងនេះមកថ្មីណាស់បងប្អូនអើយបាទខាងមុខនេះយើងលេងប៉ាណារួចរាល់អស់ហើយហើយនិយាយពីទឹកថ្នាំវិញខ្ញុំធានាជូនថាថ្មីមិនមានពុកមិនមានច្រេះមិនបុកមិនកាត់តមិនស្ងោប្ដូរពណ៌ទេណាបងប្អូនមួយគ្រឿងនេះបាទអញ្ចឹងយើងមកមើលផ្នែកខាងក្នុងទាំងអស់គ្នាបងប្អូនមិនថាខាងក្នុងខាងក្រៅទេខ្ញុំធានាជូនថាថ្មីតែម្ដងបាទខាងក្នុងរបស់គេនេះបងប្អូនមើលមើលគឺនៅថ្មីតែម្ដងចាស់ទី1ហ្នឹងគឺគាត់យកទៅចាប់ផ្លាកលេខបានខ្ទង់តែ2ខែទេដោយសារតែគាត់ស្ទះលុយអញ្ចឹងគឺគាត់យកមកលក់ឲ្យឃ្លាំងវិញឥឡូវយើងកាត់ចូលមកវិញហើយហើយបងប្អូនដែលទិញយកទៅគឺចំណេញលើចំណេញតែម្ដងព្រោះដោយសារតាឡាននេះគាត់ទៅតែចាប់ផ្លាកលេខជិះណាបាទខាងក្រោយនេះក៏នៅថ្មីដូចគ្នាដែរបងប្អូនបងប្អូនយើងមានសមាជិកខ្ទង់4ទៅ5នាក់បងប្អូនជិះជាមួយនឹង NX 200T នេះគឺផាសុខភាពមែនតើព្រោះដោយសារតែលុយស៊ីបងប្អូនយើងដឹងអីបាទបងប្អូនយើងជាច្រើនតែងតែគ្រប់គ្រងថាតកូលលុយស៊ីនេះទីស្រួលណាបងប្អូនអើយបាទហើយតម្លៃឥឡូវពិសេសសឹងអីហ្នឹងបងប្អូនចឹងសម្រាប់បងប្អូនយើងចង់បានឡានមួយគ្រឿងនេះទៅជិះបងប្អូនបងប្អូនអាចមកមើលផ្ទាល់ក៏បានបងប្អូនយើងនៅតាមបណ្ដាខេត្តមិនអាចមកមើលផ្ទាល់បានបងប្អូន chat មកក្នុង page មកក្រុមការងារនឹងតម្លាក់រូបលំអិតជូនក៏ដូចជាវីដេអូជូនបងប្អូនតែម្ដងមិនចាំបាច់ពិបាកទេហើយឡានគឺយើងមានការធានាជូនបងប្អូនតែម្ដងមិនកាត់តមិនស្ងប់រោពណ៌មានធានាលើម៉ាស៊ីនប្រអប់លេខជូនបងប្អូនមួយខែពេញទៀតផងណាបាទអញ្ចឹងបងប្អូនចង់ទិញដាច់វាយដូបងរំលោះសុទ្ធ100%ក៏បានដូចគ្នាដែរឡានមួយគ្រឿងនេះត្រឹមតែ30000ស្ដើងតែប៉ុណ្ណោះណាបាទអរគុណ bye bye.